បាទខ្ញុំបាទសូមជម្រាបសួរគូមេបងប្អូននៅក្នុងវីដេអូនេះរៀងលឺខ្យល់បន្តិចដែរក៏ប៉ុន្តែដោយសារតែខ្ញុំចង់ដាក់សំឡេងសត្វយំឲ្យបងប្អូនបានស្ដាប់ចឹងណាបងប្អូនហើយសំឡេងសត្វនេះគឺផតបាននៅក្បែរបឹងពីរៀងដែរប៉ុន្តែមិនមែននៅក្នុងបឹងពីរៀងណាបងប្អូននៅខាងកាត់ភ្នំក្រោមយើងដែរហើយនៅខេត្តសៀមរាបបាទសត្វដែលកំពុងតែយំនេះគឺគេហៅថាសត្វរីកឬក៏រីកខ្មៅបងប្អូនសត្វនេះគឺយើងអាចអញ្ចឹមហើយអាចចេះនិយាយដូចសត្វសកាកែវខ្លះដែរបងប្អូនហើយមើលទៅសត្វទាំងអស់ហ្នឹងមើលទៅដូចជាស៊ាំនឹងមនុស្សអត់ដូចអសើខ្លាញ់មនុស្សដែរបងប្អូនអញ្ចឹងបានខ្ញុំចូលថតរៀងគៀបានអញ្ចឹងបាទទេសភាពនៅក្បែរខាងពីរៀងយើងក៏ភាសាដែរបងប្អូនដូចខ្ញុំធ្លាប់បាននេះពីពលរានៅក្នុងវីដេអូមុនអញ្ចឹងគឺថាទេសភាពស្រូវបៃតងហ្នឹងហាក់ដូចជាកម្រាលព្រំគ្របដណ្ដប់ណាប៉ុន្តែស្រូវនេះគឺអត់ទាន់ធំទេវាអត់ទាន់លូតលាស់ចាស់ខែទេអញ្ចឹងទៅបំប្រុសអញ្ចឹងទៅក៏មានពីបៃតងខ្លះខ្លះអញ្ចឹងបើសិនជាវាធំពេញអាយុរបស់វាគឺស្អាតច្រើនជាងនេះដោយសារវាគ្របទីដីបានទាំងមូលបងប្អូនបាទបងប្អូនរូបភាពនេះខ្ញុំបានផ្ដិតបន្ទាប់ពីខ្ញុំបានទៅបឹងទីរៀងហើយខ្ញុំមានបំណងចាក់បាទជីកត្រង់មកភ្នំក្រោមអញ្ចឹងទៅដល់ពេលជីកមកឃើញសត្វរីកហ្នឹងគាត់ថានំគ្នាស្រែកចាយអញ្ចឹងទៅខ្ញុំជុំម៉ូតូថតដាក់ចែកជូនបងប្អូនបានទស្សនាបាទបាទហើយក្រៅទៅអំពីសំឡេងសត្វរីកបងប្អូនក៏បានឮសំឡេងសត្វផ្សេងផ្សេងដែលគាត់ស្រែកពីឆ្ងាយមកអញ្ចឹងទៅក៏យើងថតសំឡេងបានខ្លះបាទបាទសូមនិយាយអំពីសត្វរីងកាលនៅតូចនៅតាមដើមរៀងមួយចំនួនគឺឲ្យតែរដូវក្លៀកព្រៀងអញ្ចឹងគឺរីចាប់ដើមញាស់ហ្នឹងណាញាស់នៅតាមដើមរៀងពុកនៅមានបាហោងអញ្ចឹងណារីខ្មៅហ្នឹងគឺតែងតែញាស់នៅតាមបាហោងដើមឈើអញ្ចឹងទៅហើយក៏មានអ្នកពុកឡើគាត់ចាំយកមកអញ្ចឹមបាទអញ្ចឹមមកឲ្យស៊ីបាយស៊ីកណ្ដោបស៊ីអីចឹងទៅហៅធំទៅហើយទៅពេលវាធំនោះក៏ស្អាតទៀតហើយវាចេះសិតសោខ្លួនវាដោយវាយកជើងរបស់វាហ្នឹងទៅលក់ទឹកហើយសិតខ្លួនឯងហើយស្អាតហើយបើថាពេលដែលធំទៅគឺកណាញ់ខ្លួនទៅប្រភេទរីចណាហើយអាចចេះនិយាយអញ្ចឹងវាចាំសម្លេងម្ចាស់របស់វាបានចឹងទៅបាទហើយខ្ញុំនិយាយនេះមិនមែនចង់ឲ្យបងប្អូនទៅចាប់សត្វព្រៃមកអញ្ចឹមទេគឺកាប់ទៅបើយើងអាចរក្សាសត្វព្រៃបាននៅគង់វង្សយើងបង្កើតបានជាកន្លែងទេសចរល្អមួយសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិគាត់មកទស្សនាដូចជានៅបឹងពីរៀងអញ្ចឹងភ្ញៀវគាត់មកលេងអញ្ចឹងគាត់អាចមើលសត្វព្រៃបានគឺមើលសត្វស្លាបសត្វអាចមានសត្វស្លាបឬក៏សត្វប្រភេទសត្វផ្សេងៗទៀតហើយមានដើមឈើដើមអីដើម្បីជាទេសភាពបន្ថែមជួយឲ្យវាមានសោភ័ណភាពចឹងណាបងប្អូនបាទបាទបងប្អូនបន្ទាប់ពីកន្លែងដែលខ្ញុំថតសត្វរីយំចែកចាយចែកចាយនឹងទៅក៏ខ្ញុំជិះម៉ូតូបន្តមកទីខាងលិចដើម្បីតម្រង់មកភ្នំក្រោមហើយក៏ជួបនឹងសាលាឈរទៀនមួយដែលគេធ្វើមានលក្ខណៈមានខណ្ឌ3ជាន់កម្ពស់ហ្នឹងណាហើយក៏ខ្ញុំឡើងថតទេសភាពពីលើមកបងប្អូនទេសភាពស្អាតវិញរួមទៅគឺយើងថតពីលើបើមានដ្រូនថតព្រឹកតែស្រស់ស្អាតហើយអានេះទ
ទេសភាពនេះគឺយើងអាចមើលឃើញនៅដល់ភ្នំក្រោមហើយនឹងក្រុងសៀមរាបនិយាយសិនថាយើងមានកាមេរ៉ា zoom ច្បាស់យើងណាគឺយើងអាចឃើញទេសភាពភ្នំកលែនភ្នំបូកអីចឹងទៅពីលើស្លាឈរទៀនដែលបងប្អូនគាត់សាងសង់ដើម្បីជាកលែងសម្រាប់ស្នាស្រីនេះអ្នកដែលគាត់មកព្រៃចឹងណាអ្នកដែលមកធ្វើស្រែឬក៏មកនេសាទអីចឹងទៅជាកលែងជ្រោកភ្លៀងឬកលែងគោរពសក្ការៈបូជានៅកលែងនេះតែម្ដងបងប្អូនបាទជាទូទៅទីតាំងតំបន់នេះកលែងដែលគេពេញនិយមខ្លាំងមាន2កលែងបងប្អូនកលែងទី1គឺតំបន់ពេរៀងហើយកលែងទី2គឺតំបន់ជុំគ្នាដែលមានភ្នំក្រោមហើយនិងកំពង់ផែសម្រាប់ញូទេសចរគាត់ចុះទៅទស្សនាបឹងទន្លេសាបហើយនឹងការដឹកជញ្ជូនត្រីសាច់និងអ្នកដំណើរតាមផ្លូវទឹកមួយចំនួនហើយបើសិនជាញូទេសចរគាត់ចង់មើល view ពីខាងលើឬក៏កន្លែងទីខ្ពស់គាត់អាចឡើងទៅលើភ្នំក្រោមហើយចំណែកកន្លែងដែលខ្ញុំថតនេះគឺជាសាលាចរទានទេអត់សូវខ្ពស់ដូចភ្នំទេក៏ប៉ុន្តែជាកន្លែងដែលអាចថត view ពីលើបានសាដូចគ្នាជាពិសេសពេលដែលរដូវធ្វើស្រែហើយនឹងរដូវទឹកទលីឡើងបើសិនជារដូវទឹកទលីឡើងបងប្អូនអាចថតពីលើសាលាឈរទីនេះបានដូចគ្នាបាទជំនួសឲ្យភ្នំក្រំឬក៏បងប្អូនចង់ថតពីភ្នំក្រំក៏បានដែរបាទនៅយើងអំពីចម្ងាយពីសាលាឈរទីទៅកាន់ភ្នំក្រំនេះអត់ឆ្ងាយទេហើយភ្នំក្រំនេះគឺមានទីតាំងនៅក្រុងខាងលិចឈៀងខាងជើងនៃសាលាឈរទីតែខ្ញុំមិនពងតែចូលថតនេះហើយបងប្អូនចង់ឈ្មោះទៅកាន់ភ្នំក្រំបងប្អូនជិះតាមដងផ្លូវដែលខាងឆ្វេងដៃនៃរូបភាពនេះបងប្អូនជិះត្រង់ទៅបងប្អូននឹងទៅដល់ភ្នំក្រំបាទអញ្ចឹងបើផ្លូវខាងស្ដាំដៃនេះគឺឈ្មោះទៅកាន់បឹងពីរៀងវិញបងប្អូនហើយនឹងឈ្មោះមកកាន់ភូមិជ្រាវមកវិញបាទអញ្ចឹងទេសភាពខាងណាក៏ស្អាតដែរញ៉ឹងរឿងទៅមកជុំវិញសាលាឈរទីនេះបាទអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺផ្លូវបាទយើងថតទេសភាពផ្លូវពីលើមកទៅមានលក្ខណៈផ្លែកមួយយ៉ាងដែរបងប្អូនបាទហើយនៅក្នុងដើមរដូវវស្សានេះយើងមានខ្យល់នៅខ្យល់ទន្លេរបស់យើងហើយមានបងប្អូនគាត់មកលេងដោយសារតែរដូវភ្លៀងធ្លាក់នេះអាកាសធាតុចាប់ដើមត្រជាក់អញ្ចឹងទៅការធ្វើដំណើរកម្សាន្តរបស់គាត់ហ្នឹងគឺអាចផ្ដល់ភាពសរសរៃជូនគាត់នឹងក្រុមគ្រួសាររបស់គាត់ហ្នឹងអាចមកញ៉ាំត្រីឬក៏ដាក់ម្ហូបអាហារពីផ្ទះមកអាំងឲ្យញ៉ាំរបស់ភេសជ្ជៈទៅជាអញ្ចឹងទៅហើយអង្គុយលេងចាក់តន្ត្រីកំសាន្តអញ្ចឹងទៅសប្បាយរីករាយជុំក្រុមគ្រួសារម្យ៉ាងដែរបាទបាទវីដេអូរបស់ខ្ញុំក៏បានដល់ទីបញ្ចប់ដែរក៏ហើយក៏សូមអរគុណចំពោះការចូលទស្សនារបស់បងប្អូនបាទខ្ញុំនឹងព្យាយាមធ្វើវីដេអូបន្តជូនបងប្អូនបាទ